الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وأصحابه والتابعين وبعد. السلام عليكم ورحمة الله تعالى وبركاته. يين تا كم تي تفسير القرآن ما يين لازم تحب أي من يين بان تفسير سورة طارق أيوة طبعاً شاب دي يبني إن شاء الله يين بتا بجاب سورة الطارق. أعوذ بالله من الشيطان الرجيم. يوم تبلى السرائر تيرم لك لان وين نعيات مويد الله سبحانه وتعالى بان بجاب راب نكنا القرآن سورة الطارق تا تنغي كيامات كي تنغي دال ركاة كمبان تنغلاي كي تربان كي ليت تدان چن چن تنغي نو الله سبحانه وتعالى نغليت تدان چن تنغ آفيا ويدا مين نكنا چت ល្អឬអាក្រក់ព្រោះនៅក្នុងទុនយ៉ាយឃើញថាមានបកាល្អបកាអាក្រក់ខ្លះដែលមនុស្សមួយចំនួនធ្វើហើយគេអត់បានដឹងទេព្រោះនៅក្នុងចិត្តរបស់គាត់ប៉ុន្តែថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលទង្វើល្អរបស់មនុស្សល្អត្រូវបានគេលាតត្បាងឲ្យគេមើលឃើញអត់មានអ្វីជាអកំបាំងទេមានន័យថាជាកិត្តិយសរបស់អ្នកដែលធ្វើល្អថ្ងៃដែលអល្លោះស្មាល់លាតត្បាងនៅទង្វើល្អរបស់គាត់ប៉ុន្តែវាជាថ្ងៃដែលសោកសៅសម្រាប់អ្នកដែលធ្វើអាក្រក់ព្រោះទង្វើអាក្រក់របស់គាត់ក៏ត្រូវបានគេលាតត្បាងជាចំហដូចគ្នាអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នចំពោះថ្ងៃនោះគឺថ្ងៃគីយ៉ាម៉ាត់ដែលគ្មានបកាណាគឺអាចលាក់បាំងបានឡើយអញ្ចឹងយើងសាកគិតមើលថាយើងនៅក្នុងទុនយាប្រសិនបើទង្វើរបស់យើងធ្វើទាំងអស់ត្រូវគេលាតត្បាងពេលខ្លះសុខថាមនុស្សពេលខ្លះអត់មានមុខចេញទៅជួបអ្នកដតីទេព្រោះពេលខ្លះចិត្តរបស់គាត់អាចគិតអវិជ្ជមានចំពោះបុគ្គលណាម្នាក់នៅថ្ងៃដែលអល្លោះស្មាល់លាតត្បាងពីអ្វីនៅក្នុងចិត្តសុខថាតើគាត់នឹងធ្វើយ៉ាងម៉េចអញ្ចឹងនៅថ្ងៃគីយ៉ាម៉ាត់ទង្វើអាក្រក់របស់មនុស្សអាក្រក់ទាំងឡាយគឺត្រូវបានលាតត្បាងដោយដែលទង្វើល្អរបស់មនុស្សល្អត្រូវបានលាតត្បាងដូចគ្នាមានប្រការអកំបាំងណាគឺអាចលាក់បាំងបានទេនៅថ្ងៃនោះអ្វីៗទាំងអស់នឹងคลายជាចំហទាំងអស់នៅថ្ងៃនោះអញ្ចឹងគ្មានទង្វើណាដែលយើងគិតថាអាចស្ថិតនៅជាអកំបាំងទៅទេនៅថ្ងៃគីយ៉ាម៉ាត់ فَمَا لَهُ مِنْ قُوَّةٍ وَلَا نَاصِرٍ អញ្ចឹងនៅថ្ងៃនេះអល្លោះស្មាល់បានប្រាប់ថាមនុស្សគឺគ្មានសមត្ថភាពការពារខ្លួនឯងពីបកអាក្រក់ដែលខ្លួនឯងបានធ្វើនោះទេមានន័យថាទង្វើអាក្រក់ដែលខ្លួនធ្វើគឺត្រូវតែទទួលដាច់ខាតគ្មាននរណាម្នាក់អាចជួយបានសូម្បីតែខ្លួនឯងអល្លោះសម្រាប់ប្រាប់ថាហ្វាម៉ាឡាហ៊ូមីនគូវគាត់អត់មានឥទ្ធិពលអត់មានអំណាចអីការពារខ្លួនឯងបាននោះទេប្រសិនបើខ្លួនឯងបានធ្វើអាក្រក់វ៉ាឡាណាសៀរហើយក៏គ្មានមនុស្សខាងក្រៅណាអាចជួយគាត់បានដែរមានន័យថាខ្លួនឯងក៏មិនអាចការពារខ្លួនឯងបានហើយអ្នកផ្សេងក៏មិនអាចជួយការពារគាត់បានដែរប្រសិនបើគាត់ជាអ្នកដែលធ្វើអាក្រក់នៅក្នុងទុនយាអញ្ចឹងត្រង់កន្លែងនេះមានន័យថាយើងបុគ្គលគ្រប់រូបគឺត្រូវទទួលខុសត្រូវជាបុគ្គលទង្វើខ្លួនឯងធ្វើល្អខ្លួនឯងជាអ្នកទទួលហើយអាក្រក់ក៏ខ្លួនឯងជាអ្នកទទួលដែរអញ្ចឹងមកនៅក្នុងកូរ៉ានអល្លោះស្មាល់បានបញ្ជាក់ប្រាប់ថាម៉េចអ៊ីនអះសាន់ទុំអះសាន់ទុំលីអ៊ំហ្វូស៊ីគុំវ៉ាអ៊ីនអសាក់ទុំហ្វាឡាហាមានន័យថាប្រសិនបើពួកអ្នកធ្វើល្អទង្វើល្អរបស់ពួកអ្នកគឺសម្រាប់ខ្លួនឯងហើយប្រសិនបើពួកអ្នកធ្វើអាក្រក់ក៏ពួកអ្នកជាអ្នកទទួលបកាអាក្រក់ខ្លួនឯងអត់មាននរណាទទួលជំនួសទេអញ្ចឹងបាននៅក្នុងទុនយាអ្នកខ្លះក៏អត់សាឡាតអត់រក្សាកាតព្វកិច្ចដែលអល្លោះសម្រាប់ដាក់មកអ្នកខ្លះក៏អត់បួសអ្នកខ្លះក៏ទៅធ្វើបកាហារ៉ាមផ្សេងៗអញ្ចឹងសួរថាតើទង្វើដែលគាត់ធ្វើនរណាអ្នកទទួលជំនួសគាត់គាត់ខ្លួនឯងកំពុងតែសន្សំអាសាបសម្រាប់ខ្លួនឯងបើយើងនិយាយសាមញ្ញថាហាក់ដូចជាកំពុងតែសន្សំអុសសន្សំភ្លើងសម្រាប់ដុតខ្លួនឯងអញ្ចឹងសួរថាតើមនុស្សឆ្លាតវៃមនុស្សជាវៃឬអត់ដែលកំពុងតែធ្វើចឹងហើយអ្នកខ្លះគាត់កំពុងតែគិតថាខ្លួនឯងគឺជាអ្នកឆ្លាតនៅពេលដែលគាត់ផឹកស្រានៅពេលដែលគាត់ស៊ីណានៅពេលដែលគាត់លួចនៅពេលគាត់ឆក់ប្លន់នៅពេលគាត់កេងប្រវ័ញ្ចបោកប្រាស់គេហើយខ្លាយជាអ្នកមានប៉ុន្តែគាត់ក
ាត់គិតថាគាត់ឆ្លាតអាចបោកគេបានពេលខ្លះតាមពិតគាត់កំពុងតែធ្វើបោកខ្លួនឯងបោកប្រាស់ខ្លួនឯងអាទង្វើដែលគាត់ធ្វើនឹងវិលត្រឡប់មករកគាត់វិញទាំងអស់គឺមិនបាត់សំបីតែបន្តិចសំបីតែប៉ុនលំអងធូលីក៏អត់បាត់ដែរអញ្ចឹងធាតុពិតរបស់គាត់គឺគាត់ជាមនុស្សល្ងង់ដែលកំពុងតែធ្វើបោកខ្លួនឯងដោយអត់ដឹងខ្លួនដោយអត់ដឹងខ្លួនអញ្ចឹងនៅថ្ងៃនេះអល់ឡោះសម្រាប់ប្រាប់ថាហ្វាម៉ាឡាហ៊ុមមិនគួមនុស្សគឺគ្មានអំណាចគ្មានឥទ្ធិពលឲ្យអាចការពារខ្លួនឯងបានទេវឡាណាសៀតហើយអ្នកខាងក្រៅក៏មិនអាចការពារគាត់បានដែរប្រសិនបើគាត់បានធ្វើអាក្រក់ព្រោះថាពេលនោះជាពេលជំនុំជម្រះនៅក្នុងទន្យាគេឃើញថាជាពេលដែលយើងធ្វើពេលដែលយើងធ្វើពេលដែលយើងសាបព្រោះនៅទាំងងួល្អនិងទាំងងួអាក្រក់ហើយថ្ងៃនោះជាពេលវេលាតបស្នងមិនមែនជាពេលធ្វើមិនមែនជាពេលកែប្រែស្ថានភាពទេអញ្ចឹងបុគ្គលគ្រប់រូបគឺនឹងត្រូវទទួលបានការតបស្នងតាមអ្វីដែលគាត់ធ្វើវស្សមាអ៊ីដាតិរជវលអរឌីដាតិសដក្រោយមកអល់ឡោះសូឡាបានស្បត់បញ្ជាក់ពីភាពត្រឹមត្រូវរបស់កុរអានវស្សមាអ៊ីដាតិរជអាមេជដែលមានការបង្វិលត្រឡប់ដែលយើងបានរំលឹករួចថាពាក់ព័ន្ធនឹងការបង្វិលត្រឡប់គឺមេជគឺបង្វិលត្រឡប់ទឹកឲ្យយើងប្រើប្រាស់តាមរយៈទឹកភ្លៀងពេលដែលទឹកហួតចេញពីសមុទ្រចេញពីទន្លេចេញពីបឹងអីហួតឡើងលើហើយអល់ឡោះសូឡាបង្វិលអាទឹកហ្នឹងគឺមកវិញឲ្យយើងប្រើប្រាស់វស្សមាអ៊ីដាតិរជអញ្ចឹងប្រសិនបើអាទឹកដែលហួតទៅចេះតែហួតទៅបាត់ហួតទៅបាត់ឃើញថាឌុនយ៉ាយើងអាចប្រឈមនឹងការខ្វះខាតទឹកនេះជាហេតុកម្មដែលអល់ឡោះសូឡាបង្កើតមកទួលនីតិរបស់មេឃក្នុងចំណោមទួលនីតិរបស់មេឃគឺហួតទៅប៉ុន្តែអល់ឡោះសូឡាបង្វិលឲ្យយើងវិញវស្សមាអ៊ីដាតិរជភ្លៀងធ្លាក់មកគឺសម្រាប់ពួកយើងប្រើប្រាស់វិញហើយជាទូទៅកំណត់កំណើតគឺចេញពីការហួតអីផ្សេងៗអញ្ចឹងមេឃអល់ឡោះសម្រាប់ប្រាប់ថាមេឃគឺមានតួនាទីក្នុងការបង្វិលត្រឡប់អាទឹកភ្លៀងនោះមកឲ្យយើងប្រើប្រាស់ហើយមួយទៀតដែរបង្វិលត្រឡប់ដែលយើងបានលើកថានៅក្នុងចំណោមអត្តន័យនៃពាក្យវស្សមាអ៊ីដាតិរជមេឃដែលមានតួនាទីក្នុងការបង្វិលត្រឡប់គឺកម្ដៅយើងឃើញថាកម្ដៅព្រះអាទិត្យដែលបាញ់មកផែនដីយើងនេះប្រសិនបើគ្មានសត្វការពារទេមកដល់ដរិចគឺផែនដីយើងមិនអាចរស់នៅបានទេមកខ្លាចជាកន្លែងដែលក្ដៅហួតហែងស្លាប់ទាំងអស់រុក្ខជាតិសត្វអីផ្សេងៗប៉ុន្តែដោយសារឆ្លងកាត់ដំណាក់កាលដែលការពារដែលអល់ឡោះសម្រាប់ពវលពន្លឺនឹងជះទៅលើវិញមកផ្នែកធំហើយຕົកមកផ្នែកតូចឲ្យយើងនៅក្នុងផែនដីយើងនោះទើបអាចយើងអាចរស់នៅបានតាមរយៈមេឃដែលអល់ឡោះសម្រាប់បកានោះគឺមានទួលនទីពវលបកាទាំងអស់ហើយសំខាន់ជាងគេគឺការពវលទឹកឲ្យយើងប្រើប្រាស់វលទឹកភ្លៀងដែលភ្លៀងធ្លាក់មកគឺឲ្យយើងប្រើប្រាស់វលអរឌីដាតិសដហើយឡោះសម្រាប់ស្បត់នឹងដីដែលអាចប្រេះបែកញែកធ្វើឲ្យរុក្ខជាតិដុះចេញមកបានតែយើងឃើញថាដីបើឡោះសម្រាប់បង្កើតមកហើយវាអត់វានៅរឹងជាប់អត់ប្រេះអត់បែកអត់ផុយដែលធ្វើឲ្យក្របរុក្ខជាតិនិងដំណាំផ្សេងៗដុះតែមនុស្សអាចរស់នៅយ៉ាងម៉េចកើតបើគ្មានប្រេះបើគ្មានរុក្ខជាតិបើគ្មានដំណាំចឹងនេះជាហេតុកម្មដែលឡោះសម្រាប់បង្កើតកិច្ចការទាំងអស់យើងឃើញដីដែលយើងដាំអីដុះយើងឃើញប៉ុន្តែអ្នកណាដែលធ្វើឲ្យបកាទាំងអស់ហ្នឹងទៅជាអញ្ចឹងបានអល់ឡោះសម្រាប់ប្រាប់នៅក្នុងកូរ៉ានថាអល់ឡោះសម្រាប់គឺជាអ្នកធ្វើឲ្យបកាទាំងអស់រុក្ខជាតិក្របធនជាតិនៅពេលដែលយើងដាក់ដាំក្នុងដីកាយដីលុបចិត្តប៉ុន្តែនៅពេលដែលវាដោះគឺវាអាចដោះចេញពីដីហ្នឹងបានសុខថាអ្នកណាដែលធ្វើឲ្យដីមានទួលនទីអាចញែកដែលធ្វើឲ្យរុក្ខជាតិហ្នឹងចេញមកក្រៅបានគឺអល់ឡោះសុផានូតាឡាហើយដីដែលញែកចេញពីគ្នាដែលនៅថ្ងៃគីយ៉ាម៉ាត់ពេលដែលអល់ឡោះសម្លាបង្កើតយើងឡើងវិញឲ្យរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់អញ្ចឹងយើងឃើញថាក្របធញ្ញជាតិឬក៏ក្របឬក៏ផ្លែឈើដែលក្របផ្លែឈើផ្សេងៗដែលយើងយកទៅដាំនៅក្នុងដីក្របនោះដូចស្លាប់អញ្ចឹងយើងឃើញថាពេលដែលយើងបេះពីដើមមកមានក្របយើងកប់ចោលនៅក្នុងដីយើងចាក់ទឹកដាក់ជីដល់ថ្ងៃវាដុះចេញមកខៀវស្ងាត់ជាមនុស្សដែលស្លាប់នៅក្នុងដីយើងគិតមើលថាដល់ថ្ងៃអល់ឡោះសម្លាអាចបង្រួសឡើងវិញដោយក្របធញ្ញជាតិដែលដោះចេញពីដីចឹងអត់ចម្លើយទេក្របដែលស្ងួតហែងដែលយើងដាក់ដាំដោះក្នុងដីអាចប្រែទៅជាខៀវស្ងាត់បានអញ្ចឹងជីវិតមនុស្សដែលស្លាប់ហើយត្រូវបានគេកប់នៅក្នុងដីនៅថ្ងៃគីយ៉ាម៉ាត់ក៏ត្រូវបានអល់ឡោះសម្លាបង្រួសឡើងវិញដោយស្ថានភាពហ្នឹងអញ្ចឹងដីអល់ឡោះសម្លាបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់នេះគឺវាញែកចេញវាគ្នានៅថ្ងៃគីយ៉ាម៉ាត់ឲ្យមនុស្សដែលនៅក្នុងវាគឺចេញមកខាងក្រៅអញ្ចឹងនៅក្នុងសរុបផ្សេងអល់ឡោះសម្លាបានបញ្ជាក់ប្រាប់ដីគឺបញ្ចេញមកវិញទាំងអស់ពីអវ័យដែលត្រូវគេកប់ទៅក្នុងនោះគឺមនុស្ស
ដែលត្រូវបានគេកបោទៅក្នុងដីចេញសួរថាណាដែលធ្វើឲ្យការងារទាំងអស់នេះកើតឡើងគឺអល់ឡោះសុផានអូតាឡាហើយមួយទៀតយើងឃើញថាពាក់ព័ន្ធនឹងដំណាំនៅពេលដែលយើងដាំក្របធញ្ញជាតិដែលយើងដាំអ្នកណាដែលធ្វើឲ្យវាដឹងថាវាត្រូវដោះចេញមកខាងលើនៅលើផែនដីយើងហេតុអីវាមិនចាក់ទៅក្នុងដីក្របរបស់វាវាមិនចាក់ទៅក្នុងដីទៅរហូតវាដឹងវាមករោទុនយារបស់យើងនេះបែរចេញមកខាងក្រៅអ្នកណាដែលឲ្យវាដឹងលើកិច្ចការទាំងអស់នោះគឺអល់ឡោះសុផានអូតាឡាអញ្ចឹងធញ្ញជាតិទាំងអស់នោះក៏ស្គាល់ពីទួនាទីខ្លួនឯងថាតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងកន្លែងនេះគឺអល់ឡោះសម្លាជាអ្នករៀបចំបកាទាំងអស់នោះអញ្ចឹងតាមរយៈទឹកភ្លៀងដែលអល់ឡោះសម្លាបានបញ្ជាក់ប្រាប់ពវលទឹកភ្លៀងឲ្យយើងប្រើប្រាស់ពីការហួតហែងទៅពវលឲ្យយើងប្រើប្រាស់គឺដើម្បីឲ្យយើងអាចរស់នៅបានមនុស្សសត្វរុក្ខជាតិផ្សេងៗអាចរស់នៅបានអញ្ចឹងទាំងអស់នេះគឺបង្ហាញពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុផាណាហូវតាឡាអ៊ីនណាហូលកោលុំហ្វសលអល់ឡោះសម្លាបញ្ជាក់ប្រាប់ថាពិតប្រាកដកូរអានគឺជាពាក្យសម្ដីដែលបែងចែករវាងខុសនិងត្រូវគឺជាពាក្យសម្ដីដែលពិតប្រាកដត្រឹមត្រូវហើយជាពាក្យសម្ដីដែលបែងចែករវាងខុសនិងត្រូវព្រោះវាជាបន្ទូលរបស់អល់ឡោះសុផាណូតាឡាវាម៉ាហ៊ូវបិលហាសលវាមិនមែនជាការលេងសើចនោះទេជាងមិនមែនជាពាក្យសិហេតមិនមែនជាពាក្យសម្ដីអ្នកប្រើប្រាស់មុនអង្គមដោយការចោទប្រកាន់របស់អ្នកដាល់ប្រឆាំងនោះទេវាគឺជាបន្ទូលរបស់អល់ឡោះសម្លាជាពាក្យដែលបែងចែករវាងខុសនិងត្រូវរវាងខុសនិងត្រូវជានេះអល់ឡោះសម្លាបញ្ជាក់ប្រាប់ពីភាពត្រឹមត្រូវនៃកូរអានដែលអល់ឡោះសម្លាសូម្បីតែព័ត៌មាននៅក្នុងកូរអានគឺអត់មានកន្លែងណាដែលខុសទេការប្រើប្រាស់ពាក្យពេចន៍នៅក្នុងកូរអានអត់មានកន្លែងណាដែលខុសទេព័ត៌មានដែលផ្ទុកនៅក្នុងកូរអានគឺអត់មានកន្លែងណាដែលខុសទេជាងអល់ឡោះប្រាប់ថាអ៊ីនណាហូលកោលុំហ្វសលពិតប្រាកដកូរអានគឺជាពាក្យសម្ដីដែលពិតប្រាកដត្រឹមត្រូវដែលបែងចែករវាងខុសនិងត្រូវរវាងខុសនិងត្រូវចឹងត្រង់កន្លែងនេះគឺជំរឿនយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែយកមាគាកុរអានធ្វើជាមាគារបស់យើងក្នុងការដើរទៅរកផ្លូវសុរហ្គារបស់យើងដើរទៅរកអល់ឡោះសុផាណូវតាឡាព្រោះកុរអានគឺជាពាក្យសម្ដីដែលត្រឹមត្រូវដែលពិតប្រាកដមានកិច្ចសោះរឿងរ៉ាវមួយដែលកាលឡើងពិតប្រាកដដែលអ៊ុលម៉ាម្នាក់គាត់បានរាយការថាមានស្ត្រីម្នាក់គាត់មានជំងឺហើយទៅមន្ទីរពេទ្យគេធ្វើការពិសោធន៍គេធ្វើការពិនិត្យហើយលទ្ធផលឃើញថាស្ត្រីចំណាស់ម្នាក់ឃើញថាគាត់មានជំងឺមានគ្រោះតម្រងនោមក្នុងតម្រងនោមរបស់គាត់អញ្ចឹងជំងឺនេះគេថាត្រូវធ្វើការវះកាត់នៅការដើម្បីយកចេញក្របគ្រោះហ្នឹងស្ត្រីហ្នឹងពេទ្យក៏ណាត់ថ្ងៃដើម្បីធ្វើការព្យាបាលឲ្យគាត់វះកាត់ឲ្យគាត់ក្រោយមកគាត់ត្រឡប់មកផ្ទះវិញគាត់យកទឹកសំសាមចាក់ទឹកសំសាមមកកៅហើយក៏សូត្រអល់ហ្វាទីហាហើយសូត្រគុលអូឌូប៊ីរ៉ាប៊ីលហ្វាឡាគុលអូឌូរ៉ាប៊ីនណាសហើយនគុលវ៉ាឡាវ៉ាហាត់ក្រោយមកគាត់សុំដូអាពីអល់ឡោះសូឡាឲ្យក្របគ្រោះហ្នឹងគឺបាយចេញមកហើយគាត់ផឹកទឹកសំសាមហ្នឹងក្រោយមកក្របគ្រោះដែលនៅក្នុងតម្រងនោមរបស់គាត់គឺបានបាយតិចចេញមកតាមរយៈទឹកនោមរបស់គាត់ដល់ថ្ងៃគាត់ទៅពេទ្យដើម្បីធ្វើការព្យាបាលដើម្បីធ្វើការវះកាត់ពេទ្យបណ្ឌិតមើលម្សាទៀតអត់ឃើញពេទ្យតដាលពេទ្យមានការងើឆ្ងល់ថាបើដូពេទ្យអាចថាពេទ្យមុនបណ្ឌិតអត់ច្បាស់ពេទ្យតដាលជាពេទ្យក៏ដុកទ័រមានការងើឆ្ងល់ថាតើអាក្របគ្រោះនោះបាត់ទៅណាលឿនមើលអញ្ចឹងស្ត្រីនឹងគាត់ប្រាប់ថាកូរអានដែលអល់ឡោះសុវណ្ណដាឡាកាលណាបចុះលើភ្នំគាត់ធ្វើឲ្យថ្មភ្នំបែកខ្ទេចដែរកុំថាឡើយក្របគ្រោះដ៏តូចដែលគាត់សូត្រកូរអានគឺឃើញតែនៅក្នុងកូរអានអល់ឡោះសុវណ្ណដាឡាមានបន្ទូលថាម៉េចលោអានសលណាហាដាលកូរអានអាឡាជាបលិលរ៉ៃតហ៊ូខាស៊ីអានមូតសដ្ឌីអានមិនខាស៊ីយ៉ាទីឡាឡាប្រាប់ថាបើសិនបើអល់ឡោះសម្លាប់បញ្ចុះកូរអានទៅលើភ្នំឡរ៉ៃតហ៊ូខាស៊ីអានឹងឃើញអ្នកនឹងឃើញភ្នំគឺអោនលំទោនមុតសដ្ឌនឹងប្រេះបែកមិនខាស៊ីយ៉ាទីឡាដោយសារខ្លាចអល់ឡោះសម្លាប់អញ្ចឹងស្ត្រីនឹងគាត់ជឿជាក់ចំពោះបន្ទូលរបស់អល់ឡោះសម្លាប់គាត់ធ្វើការព្យាបាលតាមរយៈកូរអានអល់ឡោះសម្លាប់បញ្ចុះមកហើយតាមរយៈទឹកសំសាមនប៊ីប្រាប់ថាសំសាមលីម៉ាស៊ូរីបាឡាទឹកសំសាមគឺជាប្រការដែលអាស្រ័យទៅតាមអ្នកដែលផឹកអញ្ចឹងកាលណាអ្នកផឹកសុំទូអាពីអល់ឡោះសម្លាឲ្យខ្លាយទៅជាថ្នាំវានឹងខ្លាយទៅជាថ្នាំកាលណាសុំទូអាពីអល់ឡោះសម្លាឲ្យខ្លាយទៅជាអាហារវានឹងខ្លាយទៅជាអាហារអញ្ចឹងត្រង់កន្លែងនេះគឺជាសាក្សីមួយបញ្ជាក់ពីភាពជឿជាក់ភាពអ៊ីម៉ានរបស់ស្ត្រីវ័យចំណាស់ដែលមានជំងឺយើងឃើញថាគាត់ជឿជាក់ថាកូរអានជាបន្ទូលរបស់អល់ឡោះសម្លាមានប្រសិទ្ធភាពក្នុងការព្យាបាលនៅជំងឺរបស់គាត់អញ្ចឹងនេះគឺជាការជឿជាក់ព្រោះវាជាបន្ទូលរបស់អល់ឡោះសុផាណូតាឡាអញ្ចឹងចាំបាច់យើងត្រូវតែមានភាពជឿជាក់ចំពោះអ្វីដែលអល់ឡោះសម្លាប្រាប់យើង
ចឹងយើងជាអ្នកអ៊ីស្លាមគឺមិនអាចឃ្លាតឆ្ងាយពីកូរ៉ានទេបើសិនមកយើងចង់ឲ្យការរស់នៅរបស់យើងមានសុភមង្គលចង់ឲ្យចិត្តរបស់យើងនៅទន់ភ្លន់លើប្រការត្រឹមត្រូវមិនខ្លាយទៅជាមនុស្សដែលរឹងរូសមិនខ្លាយទៅជាមនុស្សដែលប្រឆាំងដែលបដិសេធពីអ្វីដែលជាការពិតគឺចាំបាច់ត្រូវតែផ្សារភ្ជាប់នឹងកូរ៉ានសូត្រកូរ៉ានស្វែងយល់ពីអត្ថន័យនៃកូរ៉ានអមលតាមកូរ៉ានយើងនឹងទទួលជោគជ័យប៉ុន្តែនៅពេលដែលយើងឃ្លាតឆ្ងាយពីកូរ៉ានអ្នកខ្លះអ្នកអ៊ីស្លាមខ្លះគាត់នៅក្នុងតែបើគាត់មិនដែលឮការសូត្រកូរ៉ានមិនដែលមានការបើកកូរ៉ានសួរថាចិត្តរបស់យើងទន់ទៅជាយ៉ាងម៉េចបាទអញ្ចឹងបើចង់ឲ្យយើងចិត្តយើងទន់ភ្លន់គឺចាំបាច់ត្រូវតែផ្សារភ្ជាប់ជាមួយនឹងកូរ៉ានព្រោះជាថ្នាំព្យាបាលជំងឺចិត្តរបស់យើងហើយក៏ជាថ្នាំព្យាបាលរាងកាយរបស់យើងដែរដូចអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានអញ្ចឹងអល់ឡោះប្រាប់ថាអ៊ីននាហូលកោលុមហ្វាសលកូរ៉ានគឺជាពាក្យសម្ដីពិតប្រកបដោយបានចែករវាងខុសនិងត្រូវមិនមែនជាវមហួរ bil hasl មិនមែនជាការលេងសើចនោះទេ innahum yakiduna kayda wa akidu kayda អល់ឡោះប្រាប់ថាពិតប្រកបអ្នកដែលកាហ្វៀរអ្នកដែលប្រឆាំងនឹងកូរ៉ានប្រឆាំងនឹងរ៉ាសូលឡាសាឡាឡោះអាឡៃហ៊ីវសាឡាមគាត់នៅរកវិធីប្រើល្បិចកលផ្សេងៗដើម្បីការពីកុំឲ្យមនុស្សជឿតាមកូរ៉ានដើម្បីការពីកុំឲ្យមនុស្សជឿតាមរ៉ាសូលឡាសាឡាឡោះអាឡៃហ៊ីវសាឡាមហើយឡោះប្រាប់ថាម៉េចវ៉ាអគីឌូកៃដាហើយយើងជាអ្នកដែលតបតនឹងល្បិចកលរបស់ពួកគេវិញបើយើងពិនិត្យមើលនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមតើអ្នកកាហ្វៀរគាត់ប្រើល្បិចកលអីខ្លះយើងពិនិត្យមើលតាំងពីកំណត់អ៊ីស្លាមនៅពេលដែលអល់ឡោះសម្លាចាត់តាំងនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមជារ៉ាសូលនបីចាប់ផ្ដើមផ្សព្វផ្សាយអំពីអ៊ីស្លាមការរារាំងអំពីអ៊ីស្លាមគឺមានតាំងពីចាប់ផ្ដើមអ៊ីស្លាមប៉ុន្តែសួរថាតើពួកគេអាចគប់អ៊ីស្លាមមិនអាចរីកសុខសាយបានឬអត់អត់ទេនៃជំនាន់រ៉ាសូលឡោះចាប់ផ្ដើមដោយរ៉ាសូលឡោះម្នាក់ប៉ុន្តែអ៊ីស្លាមគឺរីកសុខសាយជាបន្តបន្តរហូតដល់ជំនាន់យើងបច្ចុប្បន្នហើយនៅសម័យកាលយើងបច្ចុប្បន្នក៏យើងឃើញថាតើសត្រូវអ៊ីស្លាមក៏ព្យាយាមផ្សព្វផ្សាយរូបភាពអាក្រក់ពីអ៊ីស្លាមយ៉ាងម៉េចអ្នកខ្លះក៏ផ្សព្វផ្សាយចោតប្រកាន់មូលប្រកាសអ៊ីស្លាមរំលោភសិទ្ធិស្ត្រីអ្នកខ្លះក៏មូលប្រកាសថាអ៊ីស្លាមគឺជាសាសនាដែលជំរុញឲ្យមានហិង្សាជំរុញឲ្យមានភេរវកម្មផ្សេងៗកើតឡើងអ្នកខ្លះក៏មូលប្រកាសផ្សេងៗសពបែបយ៉ាងពីអ៊ីស្លាមប៉ុន្តែទន្ទឹមនោះសាសនានេះយ៉ាងម៉េចនៅតែរីកសុខសាយអញ្ចឹងมันអាចណារារាំងបានទេល្បិចកលរបស់មនុស្សអាក្រក់มันមានអធិបុលទេប្រសិនបើអល់ឡោះសម្ដាមិនចង់ឲ្យវាមានអធិបុលអញ្ចឹងកុំខ្វល់នឹងល្បិចកលរបស់មនុស្សអាក្រក់ជាទូទៅមនុស្សអាក្រក់គាត់នឹងរកវិធីអាក្រក់ដើម្បីធ្វើបាបមនុស្សល្អប៉ុន្តែយើងត្រូវជឿជាក់ចំពោះអល់ឡោះសុបហានូតាឡាល្បិចកលរបស់ពួកគាត់គឺទន់ខ្សោយបំផុតចំពោះអល់ឡោះសុបហានូតាឡាអញ្ចឹងបានយើងមើលនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមដែលពេលគាត់ផ្សព្វផ្សាយហើយដាក់វ៉ាអ៊ីស្លាមកាន់តែរីកផ្សព្វផ្សាយបន្តិចម្ដងបន្តិចម្ដងពេលនោះកូរ៉េគឺដឹងថាខ្លួនឯងអត់មានសមត្ថភាពទប់ស្កាត់ការរីកផ្សព្វផ្សាយនៃអ៊ីស្លាមទេអញ្ចឹងពេលនោះគាត់ក៏ប្រជុំគ្នាជាការសម្រេចចុងក្រោយថាតើត្រូវធ្វើយ៉ាងម៉េចចំពោះនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមពួកគាត់បានពិភាក្សាគ្នាហើយប្រជុំនៅដារណតវ៉ាឃើញថាដារណតវ៉ាគឺជាកលាយមួយដែលកូរ៉េគឺធ្វើការប្រជុំហើយសម្រេចកិច្ចការធំធំផ្សេងៗទាំងឡាយគឺនៅដារណតវ៉ានឹងឯងហើយដែលនៅយុគនោះគឺពួកគាត់ធ្វើការប្រជុំដើម្បីសម្រេចថាតើត្រូវធ្វើយ៉ាងម៉េចចំពោះនបីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវមូហាម៉ាត់ពួកថាកាលណាຕົកទៀតយ៉ាងម៉េចអ្នកនៅមកកាទាំងអស់នឹងខ្លាយទៅជាអ្នកអ៊ីស្លាមអញ្ចឹងសាសនារបស់ពួកគាត់នឹងបាត់អញ្ចឹងកូរ៉េថាចាំបាច់ត្រូវតែមានវិធានការបន្ទាន់អញ្ចឹងគាត់បានរើសមេកុលសម្ព័ន្ធអារ៉ាប់កូរ៉េគឺប្រជុំគ្នានៅដារណិតវ៉ាហើយនៅក្នុងការប្រជុំក៏មានអ៊ីបលេសចូលរួមដែរនិយាយថាអ៊ីបលេសជាមេបកអាក្រក់មេមនុស្សអាក្រក់មេយិនអាក្រក់អ៊ីបលេសចូលរួមតំណែងខ្លួនជាព្រឹទ្ធាចារ្យម្នាក់នៅមកពីតំបន់ណៃតអ៊ីបលេសចូលរួមនៅក្នុងកិច្ចប្រជុំនោះដើម្បីថាតើធ្វើយ៉ាងម៉េចចំពោះនាវីពេលហ្នឹងមានអ្នកអយុបាល់ទី1នៅក្នុងចំណោមកុលសម្ព័ន្ធអារ៉ាប់ទាំងអស់ហ្នឹងមេកុលសម្ព័ន្ធម្នាក់គាត់លើកដៃអយុបាល់ថាគាត់មានយុបាល់មួយគឺនេរទេសមូហាម៉ាត់ឲ្យចេញផុតពីមកកាសយើងកំខ្វល់គាត់ទៅណាបដិញ្ញចេញឲ្យផុតពីមកកាសទៅចប់
យើងអត់មានការឈឺក្បាលជាមួយមហាម៉ាត់ទេពេលហ្នឹងអ៊ីបលីសថានេះមិនជាយោបល់ល្អទេវាហេតុអីនិយាយឃើញថាមហាម៉ាត់ក៏និយាយថាមហាម៉ាត់ជាមនុស្សដែលប្រកែនិយាយមានឥទ្ធិពលអញ្ចឹងមហាម៉ាត់ពេលដែលយើងពេលដែលពួកអ្នកដេញចេញពីមក្កាមហាម៉ាត់ទៅដល់កន្លែងណានឹងមានអ្នកតាមនៅកន្លែងណាហើយក្រោយមកនឹងសាងជាមូលដ្ឋានរឹងមាំអាចមានកងទ័ពឯងចុងក្រោយនឹងវាយលុកពួកអ្នកឯងគ្រប់គ្រងពួកអ្នកឯងវិញអញ្ចឹងអ៊ីបលីសថាមិនអាចទេមិនមែនជាយោបល់ល្អទេយើងឃើញថាយ៉ាងម៉េចកន្លែងហ្នឹងអ៊ីបលីសវាខ្លាចនៅពីយើងនិយាយកាលណានិយាយការពិតគឺនឹងមានមនុស្សស្ដាប់ដូចបច្ចុប្បន្ននេះឃើញថាម៉េចអ្នកខ្លះគាត់អត់ហ៊ានស្ដាប់ទេអ្នកដែលនិយាយពីកូរ៉ាននិងស៊ុនណាពួកកាលណាស្ដាប់ទេយ៉ាងម៉េចអានឹងជាការពិតនឹងចូលទៅក្នុងចិត្តរៀនអ្នកខ្លះរៀនរៀងមនុស្សមិនអោយស្ដាប់ទេវាជាបន្ទូលរបស់អល់ឡោះស៊ុនដាឡាជាប្រសាសន៍របស់នប៊ីម៉ូហាម៉ាត់សល្លឡោះអាឡៃសាឡាមនៅជីវ៉ៃអញ្ចឹងការពិតគឺនឹងចូលទៅក្នុងចិត្តមនុស្សនៅពេលដែលគេផ្សព្វផ្សាយអញ្ចឹងអ៊ីបលីសគាត់ថាម៉េចកាលណានឹងឯងប្រឡែងម៉ូហាម៉ាត់ឲ្យចេញពីមក្កាបណ្ដេញចេញផុតពីនៃឯងមករយៈមែនប៉ុន្តែម៉ូហាម៉ាត់ទៅដល់កន្លែងណានឹងមានអ្នកតាមនៅកន្លែងហ្នឹងព្រោះវាជាការពិតហើយក្រោយមកគឺនឹងលើកងទ័ពមកគ្រប់គ្រងនៅឯងវិញពេលហ្នឹងអ្នកទី2ឲ្យយោបល់ថាអញ្ចឹងមានតែដំណោះស្រាយទី2យើងចាប់ដាក់គុកធ្វើត្រង់ដែកឲ្យមកចាប់ចាក់គុំក្នុងគុកហ្នឹងហើយទុកឲ្យគាត់ស្លាប់នៅក្នុងហ្នឹងគ្មានអ្នកណាម្នាក់ទៅសេរីគ្មានអ្នកណាម្នាក់ទៅសួរសុខទុក្ខមានន័យថាចាប់មហាម៉ាត់ដាក់នៅក្នុងហ្នឹងគុំកាំងនៅកន្លែងដែលដាច់ពីគេអ៊ីបលីសថាហ្នឹងមិនយោបល់ល្អទេយើងឃើញថាអ៊ីបលីសគាត់ពេលហ្នឹងវាតំណែងជាបរិសជាមនុស្សជាព្រឹទ្ធាចារ្យមកវិនិច្ឆ័យអ៊ីបលីសថាបើសិនមកនៅឯងចាប់មហាម៉ាត់ដាក់នៅក្នុងគុកហើយដឹងថាមហាម៉ាត់ពេលហ្នឹងគឺមានសាបាតមានមិត្តភក្តិដែលស្រឡាញ់ដែលហ៊ានលះបង់ជីវិតដើម្បីមហាម៉ាត់បើនៅឯងហ៊ានឃុំមហាម៉ាត់យូរនឹងឆាប់ពួកគាត់ពេលដែលបាត់មហាម៉ាត់នឹងរោហើយនឹងដឹងកន្លែងដែលនៅឯងឃុំឃាំងពួកគាត់អាចលើកគ្នាទៅរំដោះមហាម៉ាត់អញ្ចឹងអាចចេញមកក្រៅទៅដែរអញ្ចឹងមិនអាចឃុំឃាំងបានទេអ្នកនៅខាងក្រៅមានអ្នកដែលអាចស្មោះត្រង់នឹងមហាម៉ាត់ជានឹងមិនមែនយោបល់ល្អទេគឺឃើញតែល្បិចកលរបស់អ្នកកាហ្វេជាមួយនប៊ីយូហាម៉ាត់សល្លឡោះអាឡៃសាឡាមពេលនឹងអប៊ូជាហិលយើងឃើញថាអប៊ូជាហិលគឺឲ្យយោបល់ទី3ថាគាត់ថាគាត់មានយោបល់មួយរើសពីគ្រប់កុលសម្ព័ន្ធទាំងអស់នៅក្នុងចំណោមកុលសម្ព័ន្ធកូរ៉េនៅមក្ការើសយកអ្នកដែលក្លាហានបំផុតហើយឲ្យដើរគាត់ម្នាក់មួយទៅឡោមព័ទ្ធមហាម៉ាត់ហើយចូលទៅសម្លាប់មហាម៉ាត់ក្នុងពេលតែមួយអញ្ចឹងដើម្បីឲ្យមហាម៉ាត់ស្លាប់ដាច់ពេលដែលកុលសម្ព័ន្ធនប៊ីមហាម៉ាត់ចង់សងសឹកក៏ទៅអរួយដែរពួកហេតុអីពួកគេរួមគ្នាគ្រប់កុលសម្ព័ន្ធទាំងអស់បើទៅម្ដងម្នាក់អាចកុលសម្ព័ន្ធរបស់មហាម៉ាត់លើកធ្វើសង្គ្រាមប្រឆាំងវិញអញ្ចឹងបញ្ហាប៉ុន្តែបើគ្រប់កុលសម្ព័ន្ធទាំងអស់ឯកភាពគ្នាហើយពេលដែលចូលសម្លាប់មហាម៉ាត់ក្នុងពេលតែមួយពេលដែលទៅកាប់មហាម៉ាត់នឹងដាវក្នុងពេលតែមួយអញ្ចឹងកុលសម្ព័ន្ធរបស់មហាម៉ាត់បាចង់ទៀមទាហាក់វិញក៏គ្មានលទ្ធភាពដែរពួកអត់អាចប្រឆាំងនឹងគ្រប់កុលសម្ព័ន្ធទាំងអស់នោះបានទេពេលហ្នឹងអ៊ីបលីសលើកដៃថាហាដាវរៈអ៊ីបលីសថានេះជាយោបល់ល្អគេឃើញថាយោបល់អប៊ូជាហិលដែលជាមនុស្សអក្រក់បំផុតត្រូវបានគ្រប់គ្រងដោយអ៊ីបលីសដែលជាមេលោកអក្រក់អញ្ចឹងពួកគាត់សម្រេចឯកភាពគ្នាថាត្រូវឡោមព័ទ្ធតេសនាវីយើងហើយពេលដែលនាវីយើងចេញមកគឺយុវជនដែលយកពីគ្រប់កុលសម្ព័ន្ធទាំងអស់គឺចូលទៅសម្លាប់ក្នុងពេលតែមួយដើម្បីកុំឲ្យកុលសម្ព័ន្ធរបស់នប៊ីអាចមានលទ្ធភាពតបតព្រោះมันអាចប្រឆាំងនឹងកុលសម្ព័ន្ធទាំងអស់បានទេបើម្នាក់ណាចេញមុខគឺអាចប្រឆាំងនឹងម្នាក់ប៉ុន្តែនេះគ្រប់កុលសម្ព័ន្ធទាំងអស់ប៉ុន្តែយើងឃើញថាល្បិចកលរបស់ពួកគាត់យ៉ាងម៉េចយីបលេសដែលបលេសគិតថាជាយោបល់ល្អគឺជាល្បិចកលដ៏ខ្សោយបំផុតអឡោះសូឡាយកអ្វីដែលគាត់ប្រជុំនឹងទៅប្រាប់ឲ្យនប៊ីយើងផ្ដល់វិ័យឲ្យនប៊ីយើងដឹងទាំងអស់អឡោះសូឡាឲ្យនប៊ីយើងហេចរោះចេញនៅក្នុងយុគហ្នឹងយ៉ាងម៉េចដោយសុខភាពនិយាយតែគណៈពេលដែលកងទ័ពកុលសម្ព័ន្ធពួកគាត់ទាំងអស់ឡោមព័ទ្ធតែនប៊ីយ៉ាងម៉េចអឡោះសូឡាឲ្យនប៊ីយើងចេញដោយសុខភាពមើលអត់ឃើញពេលដែលនប៊ីយើងចេញនប៊ីអៃអាលីសម្រាប់នៅលើក្រែរបស់គាត់ជំនួសគាត់ដើម្បីផ្ដល់ហាក់ទ្រព្យសម្បត្តិផ្សេងៗដែលគេផ្ញើនៅគាត់ពវលឲ្យគាត់វិញក្រោយពេលគាត់ទៅហើយគាត់ចេញដោយសុខភាពកូរ៉េមើលអត់ឃើញទេនិយាយថាល្បិចកលដែលគាត់គិតថារឹងមាំខ្លាំងប៉ុន្តែមិនអាចប៉ះពាល់ដល់នប៊ីយើងបានទេហេតុអីព្រោះថាអឡោះសូឡាជាអ្នកដែលតបតនៅល្បិចកលពួកគេអញ្ចឹងពួកគាត់គិតថាល្បិចកលអាក្រក់របស់គាត់មានឥទ្ធិពលប៉ុន្តែអឡោះសូឡាធ្វើឲ្យគ្មានឥទ្ធិពលនៅក្នុងកូរ៉ានអឡោះសូឡាប្រាប់ថាម៉េចវ៉ៃយ៉ាំគរូបិកលឡាឌីណាកាហ្វារូលីយស្មីទូអូ
يقتلوك أو يخرجوك ويمكرون ويمكر الله والله خير الماكرين الله فرح تعالى بها ماتشو نكين جو جونج جام نبيل دال نأدى كافير ريب را لبج قال دمبي جام نأدى كوك كوم كيان ريكو سملاب نأين جاول ريكو بردن نأدى بج قال دمبي دال قوة نغ ريب جام الله سبحانه فرح نبي ين ريكو سملاب نأين وَيَمْكُرُونَ وَيَمْكُرُ اللَّهُ الله فرح تعالى بوكي برا لبج تاك فدا الله سبحانه جينا دال فوال لبج قال بوكي نن طاب طا نغ لبج قال بوكي وين wallahu khairul makirin Allah subhanahu wa ta'ala ke chi nak dai pokai bopot maka tap to labai kal ba manuh akrak nang enceng ot mean atipol te jeung kom kal phla chmuoh labai kal nak da kafir ne pe dal jeung chea cheak chmuoh Allah subhanahu wa ta'ala enceng man Allah subhanahu prab tha innahum yakiduna kaida oke ke prau labai kal rib kumrong akrak sem sem dabai tveu bab nabi muhammad sallallahu alaihi wasallam dabai ri reang manuh ko ba chea tam qur'an pada Allah prab tha mai wa akidu kaida hay jeung keu chi nak dal top to nang labai kal puke bong bon nabi yusuf alaihi salam ne pe la kot chnai nabi yusuf roisa puk kot salanh kot riep kumrong samrab nabi yusuf yo nabi yusuf tumlak chaol te knong dong knong prai dambei ao yusuf slap noi kala nang ri ko ao ke yo te ao phot hay nak dal reh ba nang yo nabi yusuf te luok ye khoy tha damnak ka latapha chong krai yo mech paka akrok da kot thveu chmuoh nabi yusuf kot kot tha yusuf pakot che totuol latapphal man lo nei chong krai pa da latapha chong krai nabi yusuf khlai te che sdaich pel chong krai allah samla leuk nabi yusuf puoh che puoh kot tngah ta da lebech kol robas kot pa da khmien atipol fir'aun da yeung khoeng che manuh takabbor che neak mien amnaj ne leu phaen dai mne riep kumrong samlap nabi musa tang pi mun pel nabi musa chap kumnat krai ma nabi musa chap kumnat ne knong ptei mdae ba kot te ban ralas samlap ka knong ptei mdae ba kot firaun tam samlap tang pi knong puoh krai pel kaot firaun samlap tiet ao khmeing prok samlap tang os patae allah samlap thai rasa nabi musa ne khlai na ne knong veang firaun je khoeng tha labaich kol وَيَمْكُرُونَ وَيَمْكُرُ اللَّهُ كُقَط ប្រើ លបិច បដ អល់ឡោះ ស្រឡា ជា ដាក់ ដល់ តប ត នៅ លបិច កល របស់ ពួក គេ អញ្ចឹង អល់ឡោះ ប្រាប់ ថា ទឹក ឲ្យ មនុស្ស អក្រក់ គាត់ ប្រើ លបិច កល តាម ចិត្ត ពួក គាត់ ចុះ ប៉ុន្តែ អល់ឡោះ ស្រឡា គឺ ដឹក បំផុត ឲ្យ លបិច កល របស់ ពួក គាត់ នឹង គ្មាន អតិពល ទេ នឹង គ្មាន អតិពល ទេ ចំពោះ អល់ឡោះ Subhanahu wa ta'ala អញ្ចឹង ត្រង់ កន្លែង នេះ រហូត ដល់ បច្ចុប្បន្ន យើង ឃើញ ជាក់ ស្ដែង ការ រៀបរៀង អំពី សាសនា ដ៏ ត្រឹម ត្រូវ របស់ អល់ឡោះ ស្រឡា ការ មូល បកាច់ ពី អ៊ីស្លាម ចោត ប្រកាន់ សព បែប យ៉ាង ប៉ុន្តែ សាសនា នឹង គឺ nơi ta và to đầm na từ mốc nơi ta sọc sai chứ nơi ta sọc sai chứ فَمَهِلِ الْكَافِرِينَ أَمْهِلْهُمْ رُوَيْدَ chứ Allah sẽ là phát thả chứ nè bình dịp bên ở nè ca phết bình tích chứ hai phụ quát cao bình nó cứ nâng tự tuôn nơi toàn nạc cam tự tuôn nơi tố khủng hoa đã phụ quát bàn thử chứ Allah sẽ là phát bế khá là dân khơi nè ca phết nè là bệnh chăng nâng Allah sẽ là quát tự tuôn ba nè mắt nè khăn đồn dạ quát chứ nè ពេលខ្លះឈ្នះអ្នកអ៊ីស្លាមពេលខ្លះគាត់ធ្វើបាបអ្នកអ៊ីស្លាមអល់ឡោះប្រាប់ថាជាការពន្យាពេលរបស់អល់ឡោះសម្រាប់ចំពោះពួកគាត់បន្តិចប៉ុណ្ណោះអញ្ចឹងអ្នកដែលធ្វើដលឹមក៏អញ្ចឹងដែរអ្នកដែលធ្វើទង្វើអាក្រក់និយាយឃើញថាអ្នកខ្លះធ្វើអាក្រក់សពបែបយ៉ាងហើយអ្នកអាម៉ាត់ឌុនយ៉ាអល់ឡោះសម្រាប់បតាល់គាត់កាន់តែច្រើនអ្នកខ្លះអត់ដែលស្គាល់ទេសម្យ៉ាងអត់ដែលស្គាល់ទេប៊ូអត់ដែលស្គាល់ទេម៉ាស៊ីតបតារស៊ីកាន់តែមានអ្នកខ្លះកុហកនិយាយ10កុហក9រស៊ីកាន់តែមានអល់ឡោះសម្រាប់បតាល់គាត់កាន់តែមានជួនកាលអត់ឈឺទៀតអាអ្នកដែលមកសម្យ៉ាងជាប់ពេលខ្លះអល់ឡោះសម្រាប់ទម្លាក់បលាគាត់ក្រជួនកាលអាចឈឺកាត់ហេតុអីខ្លះនេះអល់ឡោះសម្រាប់ចាំអ្នកការហ្វៀតនឹងគឺយ៉ាងម៉េចទទួលផលពីទង្វើល្អគាត់នៅក្នុងទុនយាអស់ហើយចង់ឲ្យទោសគាត់កាន់តែធ្ងន់ធ្វើអាក្រក់កាន់តែខ្លាំងកាន់តែឲ្យអ្នកអាម៉ាត់ដើម្បីឲ្យពួកគាត់យកអ្នកអាម៉ាត់នឹងទៅធ្វើអាក្រក់ថែមទៀតអញ្ចឹងអាទោសរបស់គាត់កាន់តែធ្ងន់ដល់ភ្លើងនៅកន់សំខ្លួនសម្រាប់ដុតខ្លួនឯងកាន់តែច្រើនអញ្ចឹងដល់ថ្ងៃអល់ឡោះសម្រាប់ប្រាប់ថាបន្តិចទេអានឹងដល់ថ្ងៃទៅស្រាប់ទៅអល់ឡោះសម្រាប់នឹងដាក់អាប់ដល់ឡាយអ្នកដែលមានអ៊ីម៉ានយ៉ាងម៉េចអល់ឡោះសម្រាប់ពេលខ្លះធ្វើឲ្យគាត់ទម្លាក់បលាឬគាត់មានជំងឺដើម្បីឲ្យជំងឺនេះយ៉ាងម៉េចទៅលុបលាងកំហុសឆ្គងរបស់គាត់ពេលខ្លះឲ្យគាត់ក្រខ្សត់ឲ្យគាត់មានការសវតដើម្បីឲ្យការសវតនេះយ៉ាងម៉េចដំឡើងឋានៈគាត់នៅក្នុងសុគតចេះគាត់លំបាកបន្តិចទេនៅក្នុងទុនយាក្រោយស្រាប់ទៅគឺអល់ឡោះសម្រាប់លើកដង្កើងឋានៈគាត់នៅក្នុងសុគតរបស់អល់ឡោះសម្រាប់ចេះបាននៅក្នុងអង្គទេតរសឡាមមានសាសថា
อินนัลลอฮ์อิซาฮับบะกอมันอิบตะลาฮุมมีนิทาอัลลอฮ์ซุบฮานะฮูวะตะอาลาสลานกรมนามุยอัลลอฮ์ซุบฮานะฮูวะตะอาลาสะละบองพวกគេมีนิทาឲ្យពួកគាត់មានការឈឺចាប់បន្តិចតួចដើម្បីតបស្នងច្រើននៅថ្ងៃគៀមអញ្ចឹងបានយើងពិនិត្យមើលថាពេលខ្លះបើយើងពិនិត្យមើលផ្នែកមួយថានៅពេលដែលយើងមានជំងឺឧទាហរណ៍អឡោះសម្រាប់សាឡបងមានជំងឺយើងជាអ្នកដែលមានអ៊ីម៉ានវាអាចធ្វើយើងមានការឈឺចាប់ខ្លួនប្រាណយើងមានយើងអាចថាសម្រានអត់បានហូបអត់ការពេលខ្លះឈឺចាប់ប៉ុន្តែយើងត្រូវគិតពីផលវិជ្ជមានវាយ៉ាងម៉េចអាចជំងឺវាកំពុងតែទៅចាប់ឆេះអឌុសារបស់យើងវាកំពុងតែលៀងសម្អាតអឌុសារបស់យើងដែលមានអញ្ចឹងចំណុចហ្នឹងយើងឈឺចាប់តិចតួចសួរថារវាងការឈឺចាប់នៅក្នុងទុនយាយើងឃើញថាការឈឺចាប់នៅក្នុងទុនយាហើយរវាងការឈឺចាប់នៅក្នុងនរកាអឡោះសម្រាប់យើងយកមួយណាអញ្ចឹងវាធ្វើឲ្យយើងមានការឈឺចាប់តិចតួចបើលើនៅក្នុងទុនយាប៉ុន្តែវាសម្អាតឌូសាយើងដែលធ្វើឲ្យយើងរួចផុតពីភ្លើងនរការបស់អឡោះសម្រាប់នៅថ្ងៃគៀមអញ្ចឹងយើងត្រូវគិតវិជ្ជមានលើប្រការហ្នឹងអញ្ចឹងនៅក្នុងចំណោមមនុស្សអ្នកដែលត្រូវបលើខ្លាំងជាងគេគឺបណ្ដានាប៊ីអ្នកដែលអឡោះស្រឡាញ់ជាងគេអិនណាសាដានាស៊ីបលាអានអលអំបៀអ្នកដែលត្រូវបលើអឡោះសម្រាប់ខ្លាំងជាងគេគឺបណ្ដានាប៊ីហើយក្រោយមកអ្នកដែលមានអ៊ីម៉ានខ្លាំងកាន់តែខ្លាំងគឺកាន់តែប្រឈមនឹងបលារបស់អឡោះសម្រាប់កាន់តែខ្លាំងនោះស្អីអឡោះស្លាចង់ជំរុញរុសារបស់គាត់ចង់បង្កើនឋានៈគាត់ទៅក្នុងស៊ូហ្គាដដែលដល់អ្នកដែលកាហ្វេអឡោះស្លាពេលខ្លះបន្ថែមអ្នកម៉ាត់ឲ្យគាត់ដើម្បីបន្ថែមអាដាបគាត់នៅថ្ងៃគៀមពេលដែលគាត់ទទួលអបការល្អនឹងតិចអស់នៅក្នុងទុនយាក្រោយពេលស្លាប់គឺអាដាបដែលគ្មានថ្ងៃងើបមករួចនៅចំពោះមុខអឡោះសុផានៅទៅចាំនៅក្នុងអាយ៉ានេះអឡោះស្លាប្រាប់ថាហ្វាម៉ាហ៊ីលលកាហ្វេរីនអាមីលអ៊ុមរវ៉ៃដាអឡោះស្លាវិជាពេលឲ្យអ្នកដែលកាហ្វេបន្តិចប៉ុណ្ណោះអញ្ចឹងអ្នកខ្លះអាចជញ្ជីងល្អអាក្រក់មិនមែនអ្នកម៉ាត់នៅក្នុងទុនយាអ្នកខ្លះគាត់កាន់តែមានអ្នកខ្លះកាន់តែមានអំណាចអ្នកខ្លះកាន់តែមានទ្រព្យសម្បត្តិកាន់តែមានកិត្តិយសមិនបញ្ជាក់ប្រាប់ថាគាត់ជាមនុស្សល្អថ្ងៃអាខិរ៉ាទៅក្នុងសុគតិអឡោះសុលាមែនទេគឺជញ្ជីងពិតប្រាកដគឺអ៊ីម៉ាននិងអាម៉ាសាឡេះទាំងល្អមិនមែនជាអ្នកម៉ាត់ដែលអឡោះសុលាផ្ដល់ឲ្យទេព្រោះនៅក្នុងទុនយាអឡោះសុលាផ្ដល់ឲ្យទាំងអ្នកអ៊ីម៉ានទាំងអ្នកកាហ្វេទាំងអ្នកធ្វើល្អទាំងអ្នកធ្វើអាក្រក់រហូតដល់សត្វទៀតក៏អឡោះសុលាផ្ដល់ឲ្យអ្នកម៉ាត់ទុនយាគឺអឡោះផ្ដល់ឲ្យទាំងអស់ប៉ុន្តែនៅថ្ងៃអាខិរ៉ាតគឺអត់មានទេគឺមានតែអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអឡោះសុលាប៉ុណ្ណោះដែលទទួលបានរ៉ាហ្មាត់ពីអឡោះស៊ុបហានូតាឡាទទួលបានការតបស្នងអបសារពីអឡោះសុលាអញ្ចឹងបាននៅក្នុងទុនយាអឡោះសុលាហាមគាត់ថាកុំឲ្យយកភ្នែករបស់យើងទៅមើលទៅលើទ្រព្យសម្បត្តិទៅលើកូនចៅទៅលើអ្នកម៉ាត់អឡោះសុលាផ្ដល់ឲ្យអ្នកកាហ្វេទាំងអស់នឹងអឡោះប្រាប់ថាម៉េចលីណាហ្វទីណាហ៊ុំហ្វីយើងផ្ដល់អ្នកម៉ាត់ឲ្យពួកគាត់នឹងដើម្បីបកកហ្វីតណាស់ដល់ពួកគាត់មានន័យថាទ្រព្យសម្បត្តិកាលណាផ្ដល់ឲ្យកាន់តែច្រើនដល់អ្នកកាហ្វេនឹងគឺមានន័យថាបកើនអត្រាពួកគាត់កាន់តែខ្លាំងមនុស្សល្អគឺគាត់នៅតែគិតវិជ្ជមានចំពោះអល់ឡោះសុបានតាទោះជាពេកខ្លះអល់ឡោះសុបានផ្ដល់បកាល្អដល់គាត់ជាអ្នកម៉ាត់ជាទ្រព្យសម្បត្តិជាបកាល្អផ្សេងផ្សេងឬពេកខ្លះអល់ឡោះសុបានសាកល្បងគាត់ជាបលើជាជំងឺជាភាពក្រខ្សត់ជាបញ្ហាផ្សេងផ្សេងគាត់នៅតែគិតវិជ្ជមានចំពោះអល់ឡោះសុបានតាព្រោះនបីប្រាប់ថាអល់ឡោះសុបានស្រឡាញ់យើងជាងឪពុកម្ដាយយើងដែលស្រឡាញ់យើងសួរថាតើឪពុកម្ដាយយើងតើគាត់ដាច់ចិត្តធ្វើបាបយើងឬអត់អត់ទេជាងពេលខ្លះបលាដល់អឡោះសុលាទម្លាក់ឲ្យយើងជួបប្រទេសមិនមែនថាអឡោះសុលាចង់ធ្វើបាបយើងទេអឡោះសុលាចង់ផ្ដល់បកាល្អប្រសើរដល់យើងនៅពីក្រោយអបលាហ្នឹងប៉ុន្តែគ្រាន់តែយើងមិនតន់ទទួលបានបកាហ្នឹងជាងកុំគិតអវិជ្ជមានចំពោះបលាដល់អឡោះសុលាដាក់ឲ្យយើងហើយកុំមើលឃើញមនុស្សអាក្រក់ខ្លះដែលត្រូវបានអឡោះសុលាលើករំកើងឋានៈគាត់ឲ្យមានទ្រព្យសម្បត្តិស្ដុកស្នំចង់ខ្វាយដូចជាមនុស្សអាក្រក់ហ្នឹងហើយអ្នកម៉ាត់បន្តិចក្រោយមកអឡោះសុលានឹងយកគាត់ទៅទម្លាក់ទៅក្នុងនរការរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាសាឡាឡោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវ៉ាសាហ៊ី